ឯកការកោប្រំសំណាងប្រកាសថាបាចាញ់ដាលីដុចត្រឹម២នីតិដំបូងនោះលោកនឹងលាចាញ់ពីសង្វៀនប្រដាល់ក្លាកោប្រំសំណាងបានប្រកាសវាយដាច់ដាយដាច់ជើងចោលនៅក្នុងការប្រកួតលើកដំបូងជាមួយនឹងកីឡាប្រដាល់មីយ៉ាន់ម៉ាដាលីដុចមិនត្រឹមតែប៉ុណ្ណោះទេ ព្រមសំណាងបានប្រកាសលេងពីសង្វាមប្រដាល់ដោយសកចិត្តចូលនិវត្តន៍បាសិនចាញ់ដាលីដុចត្រឹមទឹកទី2ដោយសម្តីរបស់អ្នកប្រដាល់អាយុ31ឆ្នាំជនជាតិកាណាដាសញ្ជាតិមីយ៉ាន់ម៉ារូបនេះមែនបន្ទាប់ពីមកដល់ភ្នំពេញអ្នកប្រដាល់ដាលីដុចរួមទាំងក្រុមសំសំណាងការពិរសីលថ្ងៃទី2វិច្ឆិកាឆ្នាំ2023បានចូលរួមជួបសម្តេចហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅវិមានសន្តិភាព ចំណងនេះគឺជាបំណងប្រាថ្នារបស់អ្នកប្រដាល់កាណាដាមីយ៉ាន់ម៉ាជាយូណាម៉ខហើយគររំលឹកដល់ថាក ਲਾ គរគុណខ្មែរព្រំសំណាងនិងប្រគួតជាមួយនឹងក ਲਾ គរដាវលីដុចនៅល្ងាចថ្ងៃអាទិត្យទី5ខែវិច្ឆិកាឆ្នាំ2023នៅក្នុងរិទ្ធានីភ្នំពេញសូមបញ្ជាក់ថាប្រតិការ워크សនាគុណខ្មែរពិភពលោកក្រៅពីស្ដេចប្រដាល់គុណឡេតវេដាវលីដុចនិងអធិរាជជាងគួងកែងឆាបព្រំសំណាង ជាគូអាយចประจําព្រតិការនោះក៏មានគូររងអាយចតែជាជើងខ្លាំងរបស់កម្ពុជាមួយទីដែរនោះគឺក ਲਾ ករដែលមានរหัสនាមថាអ្នកលេងពុទ្ធោតដៃពិឃាតធឿនធេរានិងត្រូវជូបតតាំងជាមួយនឹងក ਲਾ ករជើងខ្លាំងមកពីប្រេស៊ីលដានីយ៉ែលតូរីសទម្ងន់72គីឡូក្រាមក្នុងនោះមានគេចោទសួរថាតើក ਲਾ ករប្រេស៊ីលរូបនេះអាចស៊ូជាមួយនឹងអ្នកលេងពុទ្ធោតដៃបានប្រហែលទឹកដោយក ਲਾ ករបរទេសមុនមុនឆ្លងមិនផុត ពីទឹកទីមួយនៅឡើយ